ស្វាគមន៍មកកាន់ Channel YouTube Online Sport TV មីលណឺបែកចិញ្ចើមដេ15ថ្នេពេល Liverpool លុត Napoli 5-0 ខ្សែបម្រើ James Milner បានសុបបញ្ចូលទីមួយគ្រាប់ក្នុងចំណោមជ័យជំនះ 5-0 លើ Napoli ក្នុងជំនុំមិត្តភាពអន្តរជាតិនៅទីក្រុង Dublin សាធារណរដ្ឋអង់គ្លេសតែក៏ត្រូវរងរបួសក្បាលដេ15ថ្នេនៅថ្ងៃសៅរ៍ទី5ខែសីហាកីឡាករវ័យ32ឆ្នាំបានចាក់ចេញពីទីលានក្នុងតង់ទី2បន្ទាប់ពីប៉ះទង្គិចគ្នាជាមួយនឹងខ្សែការពារ Mario Rui លោក Jurgen Klopp ដែលជាអ្នកចាត់ការរបស់ក្រុមហង្គរហោបាននិយាយថាលោកពិតជាមានភាពវិជ្ជមានចំពោះស្ថានភាពរបស់ James Milner ដោយឡែក4គ្រាប់រកបានដោយ Giorgio Neo, Wijnaldum, Mohamed Salah, Daniel Sturridge និង Alberto Moreno ការប្រកួតក្របខ័ណ្ឌ Premier League ដំបូងរបស់ Liverpool រដូវកាល 2018-2019 គឺត្រូវតតាំង West Ham នៅកីឡដ្ឋាន Anfield នៅថ្ងៃទី12ខែសីហាអរគុណចំពោះការទស្សនានិងស្ដាប់របស់លោកអ្នកសូមជួយ Subscribe Channel YouTube របស់យើងខ្ញុំ Online Sport TV